ទៅមួយរឿងទៀតណាមួយថ្ងៃ3រឿងហើយចឹង550រឿងហ្នឹងមិនយូរទេចិត្តចប់ហើយណានៅក្នុងរឿងនេះណាចប់ប្រមាណក៏តាមដំណើរឈ្មោះថាសុខវិហារិជាដកណាដោយក្នុងកាលនោះព្រះអង្គទ្រង់គង់នៅក្នុងអនុពយអំពវ័ននៅក្នុងអនុពយនគរណាព្រះអង្គទ្រង់ប្រពរចំពោះព្រះភតិយៈព្រះភតិយៈដែលឮព្រះភតិយៈដែរញាតិញោមគ្រប់ឮដែរដែលលោកទៅបួសជាមួយដែលជាមិត្តសម្លាញ់របស់ព្រះអនុរុទ្ធណាអនុរុទ្ធកាលហ្នឹងមិនសក្យមហានាមហ្នឹងប្របួលទៅបួសអនុរុទ្ធថាអត់បួសទេលោកសប្បាយចឹងសក្យមហានាមហ្នឹងក៏ប្រាប់រៀបរាប់អំពីរឿងការគ្រប់គ្រងផ្ទះក្រោយមកអនុរុទ្ធហ្នឹងក៏សុំទៅបួសវិញក៏សុំម្ដាយម្ដាយថាមិនឲ្យកូនទៅទេបើថាកូននឹងទៅប្របួលភតិយៈព្រះជាប្របាទភតិយៈនឹងបាននឹងទៅបួសទៅថាអញ្ចឹងទៅនឹងដើម្បីកុំឲ្យកូននឹងទៅព្រោះព្រះភតិយៈនឹងមិនងាយទៅរួចទេគេជាប់រាជកិច្ចទៅប្របួលមិត្តសម្លាញ់នឹងគ្នាព្រះភតិយៈទៅសម្លាញ់នឹងទៅបានទេខ្ញុំនឹងជាប់បួសជាប់គ្រប់គ្រងរាជយ៉ាងរដ្ឋតេសម្លាញ់អ្នកត្រូវតែទៅបួសព្រោះការបួសរបស់យើងនឹងជាប់តាក់តងនឹងសម្លាញ់ឯងបានប្រកែកចុះឡើងថាឥឡូវចាំ7ឆ្នាំទៀតទៅចុះអត់ទេយូរណាស់7ឆ្នាំតតរហូតដល់ថាចាំតែ7ថ្ងៃទៀតទៅចេះចាំយើងទៅបួសណាបានចាំ7ថ្ងៃទៅក៏ទៅបួសទៅជាមួយនឹងសក្យដតីទៀត6អង្គមានព្រះផតិយៈកម្ពលៈភៈគុឧបល័យអីទាំងអស់នឹងព្រះអនន្តព្រះអនុរុទ្ធមកបួសទេវទត្តហ្នឹងក៏ទៅផងដែរទៅបួសជាមួយគ្នាហ្នឹងក្នុងកាលនោះព្រះផតិយៈកម្ពលៈភៈគុនឹងព្រះឧបល័យហ្នឹងបានសម្រេចជាព្រះអរហន្តចំណែកព្រះអនន្តបានសោតាសោតាបានអនុរុទ្ធបានទៅបច្ចៈខុចំណែកខាងទេវទត្តបានឈានលោកីនឹងរឿងរ៉ាវហ្នឹងគឺមានជាក់ច្បាស់នៅក្នុងកណ្ដហារជាដករឿងហ្នឹងក្នុងចន្ទកមាររឿងខន្តិបារឿងខន្តិបារមីអីនោះណាកណ្ដហាលព្រាមហ្នឹងធ្វើបាបព្រះអង្គបូជាយ៉ាញ់អីណាឬចន្ទកមារហ្នឹងក្នុងកាលនោះព្រះផតិយៈនឹងក៏ការដែលមិនទាន់បួសនឹងទៅណាមកណាមានគេហែហោមសន្ធឹកសន្ធាប់គេរក្សាចាត់ការរក្សានឹងប៉ុន្តែនៅតែមានការភ័យតក់ស្លុតភ័យខ្លាចរឯងរហូតដល់ថាផ្ទុំនៅក្នុងប្រសាទនឹងប្រែទៅប្រែមកភ័យលំបាកនឿយហត់ហើយដល់ទៅបួសមកបាននៅសេចក្តីសុខក្នុងវិហាររសមាបត្តិចឹងទៅក៏នឹកឃើញពិចារណាអត់មានភ័យអីតទៅសោះរហូតដល់ទៅពោលបន្លើនៅឧទានថាអហោសុខខាងអហោសុខខាងសុខណាស់ណសុខណាស់ណពោលអញ្ចឹងភិក្ខុទាំងឡាយបានឮចឹងទៅក៏ទៅក្រាបទូលព្រះអង្គថាព្រះផតិយៈនឹងពោលឧត្តរមនុស្សធម៌ហើយ
បានព្រះមានពពាក៏បានត្រាស់ថាមនីភិក្ខុទាំងឡាយព្រះផតិយៈមានប្រកដីនៅជាសក់តែក្នុងកាលឥឡូវនេះប៉ុណ្ណេះក៏មិនមែនសម្បីក្នុងកាលមុនក៏ជាអ្នកមានប្រកដីនៅជាសក់ដូចគ្នាដែរព្រះអង្គត្រាស់អញ្ចឹងភិក្ខុទាំងឡាយអរតនីព្រះព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ត្រង់ត្រាស់សម្ដែងនៅរឿងហ្នឹងឲ្យជាក់ច្បាស់ណាព្រះអង្គក៏បានធ្វើនៅហេតុដែលជាអន្តរភពបិទបាំងហ្នឹងឲ្យប្រកាសដល់ភិក្ខុទាំងឡាយថាក្នុងអតីតកាលក្នុងអតីតកាលក្នុងកាលនោះព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនៅនឹងក្រុងពារាណសីក្នុងកាលនោះព្រះពោធិសត្វនៃយើងក៏បានបដិសន្ធិនៅក្នុងត្រកូលរបស់ព្រាហ្មណៈមហាសាលមានទ្រព្យសម្បត្តិ80កោដ្ឋដោយសេចក្តីជ្រះថ្លាក៏បានចេញទៅបួសលះបង់នៅកាមទាំងឡាយចូលទៅកាន់ព្រៃហើយមកពៀនមួយអន្លើដោយតបោះអិសីជាច្រើនសន្ធឹកសន្ធាប់ទៅតាមបួសតាមព្រះពោធិសត្វនឹងរហូតបានដល់ទៅ500អង្គឯណោះពេលមួយនឹងរដូវភ្លៀងណារដូវភ្លៀងនឹងមកចឹងទៅពុទ្ធិស័តនឹងក៏នាំតបោះទាំងអស់នឹងចេញពីព្រៃចរិតទៅតាមនិគមរហូតមកដល់នគរពារាណសីអាស្រ័យនៅក្នុងឧទ្យានរបស់ពរាជាណារាជាឃើញទៅក៏ជ្រះថ្លារតនីឲ្យគង់នៅក្នុងទីនោះណាអស់4ខែក្នុងរដូវភ្លៀងទៅណាហើយក្រោយមកចាំស្អែកណាមកចាំស្អែកណាសូមអនុមោទនីទុក្ខបតាចណិតទុក្ខាហេយាបតាចណិតពយាសោកបតាបេបេបានិណោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសន្តានសេចក្តីទុំទៅណាដល់ហើយនៅភ័យសូមឲ្យជាសាទបាបភ័យទៅដែលដល់ហើយនៅសេចក្តីសោកសាទបាទសេចក្តីសោកទៅអមសូមអនុមោទនាឥឡូវយើងចូលរឿងយើងជាដកយើងសាមញ្ញហ្នឹងដល់ណាទេសាមញ្ញហ្នឹងញាតិញោមថ្ងៃស្អែកអាត្មាសូមច្បាប់មួយថ្ងៃណាថ្ងៃបាទសូមសម្រាប់មួយថ្ងៃណាចប់ញាតិនេះទៅមហាត្រីទៅគូចាតិកាមហាត្រីនោះសកុតណាចឹងសូមច្បាប់ញាតិញោមស្អែកមួយថ្ងៃណា9100ហ្នឹងណាកៅជាងចាស់ណាយ៉ាងគឺរឿងនឹងចឹងនៅយើងហ្នឹងក៏លឺស្នោមិនដាច់ដែររាល់ថ្ងៃហ្នឹងមកងើងើថ្ងៃណាថ្ងៃណីទេយើងទៅមកគម្រាមទៅរហូតអញ្ចឹងណា
ណាអានឹងចឹងថ្ងៃនេះអាត្មានឹងបន្តទៅនៅក្នុងបជាដក1ឈ្មោះសុខវិហារិជាដកយាយសុខវិហារិជាដកពីសាមញ្ញរឿងព្រះផតយៈព្រះផតយៈហ្នឹងលោកប្រកដីរបស់លោកតែងតែពោលអាហោសុខังអាហោសុខังសុខណោសុខណោញាតញោមអត់ទេរាល់ថ្ងៃវេទនាម្លេះលោកអើយមិនចឹងណាណាឲ្យតែបន្តិចអីក៏វេទនាម្លេះជីវិតហ្នឹងបឈឺឈឺចេះទុកឲ្យទុកម្លេះដល់តែព្រះផតយៈមានប្រកដីតែងតែពោលសុខណាស់ណោណាអាហោសុខខាងអាហោសុខខាងណាប៉ិនតែពុនមុននឹងលោកមកបួសហ្នឹងពិបាកដែរហ្នឹងបាទដូចតែយើងដែរហ្នឹងនៅក្នុងកលាបន្ទុំធំល្វឹងល្វើយប្រាសាទហ្នឹងធំយ៉ាងណាក៏គង់តែភ័យខ្លាចមានអ្នកយាមកាមនឹងបណ្ណាក៏លំបាកភ័យព្រួយប៉ិនតែទៅពេលបានបួសសម្រាប់នៅក្នុងសុខវិហារធัวទៅក៏តែងតែពោឡើងសុខណសុខណណាអាហោសុខខាងអាហោសុខខាងណាចឹងទៅបានព្រះអង្គត្រាស់ថាពីដើមក៏ចឹងដែរពីជាតិមុននោះបានព្រះអង្គដែរថាព្រះអង្គពីមុនមកគឺកើតនៅក្នុងព្រាហ្មណៈមហាសាលទៅបួសហើយមានគេតាមទៅបួសនឹង500អង្គទៅទៀត500អង្គចឹងទៅពេលរដូវភ្លៀងទៅក៏មកស្រុកមនុស្សមកទៅក៏គង់នៅក្នុងឧទ្យានរបស់ព្រះរាជាបបាក់ព្រមតតរាជាពេញបតីជ្រះថ្លានឹងតបោះទាំងអស់នឹងជ្រះថ្លាវណ្ណាគង់នៅអស់4ខែគ្រប់4ខែព្រះពោធិសត្វនឹងបរិបាតបោះទាំង500ហ្នឹងក៏ទៅចម្រើនពរព្រះរាជាបានពរលាព្រះរាជាព្រះជាពេញបតីនឹងពោធិសត្វក៏បានពោលថាលោកម្ចាស់បច្ចុប្បន្នចាស់ហើយបែបចាស់មែនណាលោកម្ចាស់នឹងចាស់ហើយលោកម្ចាស់មានកិច្ចអីចាំបាច់អីទៅព្រៃទៀតទេនៅក្នុងស្រុកនឹងទៅក្រាន់ខ្ញុំកណ្ដាបានបុព្វធម្មបានពេញបន់ហើយតបោះផ្សេងផ្សេងទៀតបើលោកចង់ទៅក៏ទៅចុះធ្វើម៉េចសុំតែលោកម្ចាស់នឹងគង់នៅនឹងទៅបានមួយអង្គទៅចឹងទៅពុទ្ធិស័តក៏ព្រមទទួលដោយវ័យលោកចាស់ដែរចឹងទៅក៏ព្រមទទួលបកុលការងារនឹងឲ្យតបោះមួយអង្គហើយពីដើមមកលោកក៏ធ្លាប់ជាបរិជាដែរតបោះមួយអង្គហ្នឹងទៅនាំតបោះទាំង500ហ្នឹងទៅព្រៃវិញទៅនៅក្នុងព្រៃអស់មួយរយៈចឹងទៅតបោះដែលជាប្រធានបន្ទាប់ពីតពោធិសត្វហ្នឹងនឹករលឹកដល់ពោធិសត្វតនឹករលឹកចឹងទៅក៏ប្រាប់កូនសិស្សទាំងអស់ហ្នឹងថាខ្ញុំមានបំណងនឹងចង់ឃើញលោកអាចារ្យចង់ឃើញលោកអាចារ្យ
ហើយថាខ្ញុំនឹងត្រឡប់មកវិញទេការដែលខ្ញុំទៅកាន់សំណាក់អាចារ្យហើយថ្វាយបង្គំហើយស្នេហសម្ដាសួរសុខទុក្ខលោកហើយខ្ញុំត្រឡប់មកវិញនឹកអាចារ្យណាដឹងយ៉ាងម៉េចយ៉ាងម៉ាចឹងទៅក៏មកតឯងមកដល់មកទៅក៏ជួបនឹងពុទ្ធសាសន៍ទៅក៏ថ្វាយបង្គំហើយក៏គង់នៅក្នុងទីកន្លែងមួយស្នាក់នៅជាមួយនឹងព្រះតបដែលជាអាចារ្យនឹងឯងដែលជាប្រធានធំនឹងក្នុងការនោះព្រះជាព្រះបាទព្រហ្មទត្តនឹងត្រង់ពេញបតីចង់ទៅសួរសុខទុក្ខតបដែរហើយក៏យាងមកកាន់ព្រះជាឧសានថ្វាយបង្គំហើយក៏គង់ទៅសំណេះសម្ដាជាមួយនឹងលោកចំណែកខាងតបដែលជាអន្តេវាសកៈរបស់ព្រះពោធិសត្វនឹងសង្ឃទៅងើយអត់បានមកបដិសន្ធារៈបរិជាអីស្ដាច់អីអត់ខ្វល់របស់ពោធិសត្វនឹងគង់ទទួលចឹងទៅដល់តបអន្តេវាសកៈនោះសង្ឃទៅងើយខ្វល់ពោហោសុខខាងហោសុខខាងតែចឹងទៅវាជានេះឆ្ងល់ឯងស្ដាច់ប៉ុណ្ណាណៃព្រះតបនេះអត់មានអីដេសន្ធារៈអីដែលការទទួលអីតិចសោះក៏ទៅពិសងហើយពូលពាក្យអហោសុខខាងអហោសុខខាងសុខណសុខណទៅវិញចឹងទៅក៏អន្តតីណែអន្តតីរាជានឹកឃើញថាតបនឹងប្រហែលជាឆាន់ពេកហើយមកទៅបានជាសង្ស្រួលចឹងឆានច្រើនហើយមកទៅបានជាបន្លឺនៅស្័យបន្លឺនៅឧទានសុកណាស់ណសុកណាស់ណហ្នឹងប្រហែលជាសັດឆានឆ្ងាញ់ហ្នឹងណាថាឲ្យបានពពុយស័កហ្នឹងពោថាមហាបោបិតតបនេះពីដើមលោកកជាបរិជាដូចមហាបោបិតតែជាបរិជាធំថាពីមុនមកលោកក្រងរាជសម្បត្តិសំបីថាទៅណាមកណាមានគេកានអាវុធយាមកាមយ៉ាងម៉េចក៏លោកមិនដែលបានសុខបែបនេះដែរតែបានសុខបែបនេះទេអញ្ចឹងដល់ទៅពេលលោកបាននៅសេចក្តីសុខមកបួសមានសេចក្តីសុខនៅក្នុងឈានរបស់ខ្លួនអញ្ចឹងទៅក៏តែងតែបន្លឺនៅពាក្យនេះគឺសុខណាស់ណោសុខណាស់ណោហ្នឹងអញ្ចឹងទៅព្រះពោធិសត្វក៏បានពោលបានសម្ដែងនៅពគាថាពួកជនតតីមិនរសាជនណាញាតិចំដាប់ឲ្យយល់ណាពួកជនតតីមិនរសាជនណាឬក៏ម្យ៉ាងទៀតជនណាមិនរសាពួកជនតតីបបិទ្ធមហារាជជនទៅឯងមិនមានសេចក្តីអាឡោះអាល័យក្នុងកាមទាំងឡាយទេរមែងដេជសុខយល់ណាចិត្តញោមយល់យ៉ាងដែររាល់ថ្ងៃហ្នឹងញាតិញោមមានគិតថារក្សាគេអត់រាល់ថ្ងៃហ្នឹងរាល់ថ្ងៃមានគិតរក្សាកូនណាណាគិតរក្សាទ្រព្យទេគិតរក្សាប្តីទេគិតណាគិតច្រើនណាស់ហើយមានគិតថាចង់មានគិតថាគេនឹងរក្សាយើងអត់គិតទេរាល់ថ្ងៃហ្នឹងគិតទេណាចង់ឲ្យគេនឹងថែទាំយើងទេចង់អាហ្នឹងហើយកង្វល់ហ្នឹងឯងណាណាគិតថាពេលខ្លះហ្នឹងគេ
គេការពារយើងគេប្រយ័ត្នយើងទៅណាមកណាម៉ែឯងកុំចេះថាដើរប្រយ័ត្នឈឺប្រយ័ត្នអីមានអញ្ចឹងចឹងមានណាមានតែអញ្ចឹងទៅខ្វល់អីយាយកូនគេមិនឲ្យមកទេតែលួចមកសិតតែលួចមកទៀតយកមកឲ្យដល់ម្លឹងកូនកូនគេទៅធ្វើការបាត់ចឹងទៅហៅធុកធុកមកឡើងប្រាច់មកនឹងឮផ្ទាល់ហ្មងមកអញ្ចឹងហើយមានញោមអ្នកនោះក៏ថាទេអញចេះដឹងហើយរឿងឈឺរឿងមិនឈឺអញដឹងខ្លួនអញហើយក៏មិនចង់ដាក់គុកអញនោះក៏មិនចង់ហួងហែងចង់មកបិទសិទ្ធសេរីភាពអញនោះក៏ខ្លាំងយ៉ាងដែរអញដឹងហើយឈឺជារឿងអញដឹងខ្លួនឯងតែអញទៅបានអញទៅហើយបាច់មិនចេះដឹងអីទេអានឹងវាយ៉ាងរបស់គាត់ចឹងទៅតែដល់ញោមខ្លះអត់ទេកូនខ្លាចកូនគេដីឲ្យត្រឡប់ទៅវិញនឹងឈឺមហៀនប្រាប់ទៀតធម្មតាអីទៅតែតាមបិទទ្រមខ្លួនហើយតែនឹងចឹងណារងៃនឹងចឹងខ្វល់ចឹងដល់អញ្ចឹងជាសោកអត់អត់ទេហើយម្យ៉ាងទៀតនឹងម្យ៉ាងថាខ្លួនឯងនឹងគេរក្សាគេការពារគេប្រយ័ត្នអានឹងម្យ៉ាងម្យ៉ាងទៀតឯងនឹងវាគិតទៅរក្សាគេនឹងហួងហែងគេហួងហែងគេមិនអស់ចិត្តទេហួងហែងរឿងគេទៅទៀតមិនអញ្ចឹងណាគិតអីរាល់ថ្ងៃហ្នឹងហួងហែងរូបកាយគេល្មមអារឿងគេទៀតនោះអាគេគិតអាម៉េចអាគេចង់អីអាគេត្រូវការអីគេអន់ចិត្តរឿងអីខ្វល់ជាមួយរឿងគេហ្នឹងឯងហត់តែញាតិញោមចឹងដែរហត់ណាស់អានឹងចឹងបានថាពួកជនដតីមិនរក្សាជនណាណាមិនរក្សាជនណាឬក៏ថាជនណាមិនរក្សាពួកជនដតីបបិទ្ធមហារាជជននោះឯងមិនមានសេចក្តីអាឡោះអាល័យក្នុងកាមទាំងឡាយរមែងដេកជាសុខមិនចឹងអត់កង្វល់ខ្វល់ហើយតែកាលណាចង់វល់ក្នុងកាមទាំងឡាយហើយដេកលក់ទេអត់ទេញាតិញោមគិតអើយដេកកងថ្ងាស់នឹងគិតថាធ្វើម៉េចបាននេះធ្វើម៉េចបាននោះតែចង់ទៅដេកមិនលក់រឿងអ្នកដេកមិនលក់មកពីរឿងនឹងឯងញាតិញោមអត់មានកិច្ចផុតទេគឺកង្វល់នៅក្នុងកាមទាំងឡាយនឹងឯងសោកណាណាសោកទុក្ខនឹងឯងរាល់ថ្ងៃហ្នឹងចឹងបានពពុះសត្វសំដែងធរនឹងចប់ទៅវរាជាក៏មានបតីជ្រះថ្លាត្រេកអរថ្វាយបង្គំតបោះនឹងហើយក៏រួយកិច្ចការទៅក៏ត្រឡប់ទៅកាន់ព្រះជនិវេសវិញទៅចំណែកអន្តេវាសិកមកនៅមួយអាចារ្យមរយៈចឹងទៅក៏ថ្វាយបង្គំលីអាចារ្យទៅកាន់ព្រៃហែមពៀនវិញណាពពុះសត្វក៏គង់នៅក្នុងទីនោះឯងចម្រើននៅឈានមិនសាបសូន្យអស់បច្ចុប្បន្នទៅក៏ទៅកាន់ព្រមលោកបានព្រះអង្គក៏ទ្រង់ត្រាស់នៅធម្មទេសនាហើយក៏ព្រះអង្គទ្រង់ប្រជុំជាដកថាអន្តេវាសកក្នុងកាលនោះគឺជាផតយៈនេះឯងចំណែកខាងគ្រូអាចារ្យនៃគណៈក្នុងកាលនោះគឺតថាគតនេះឯងសូមអនុមោទនាចាប់មករឿងទៀតហើយគេរឿងទ
តិចបន្តិចទៅក៏បានចប់ចប់ហើយយើងឆ្លងយើងឆ្លងជាដល់ណានៃបាយចិត្តអាខំប្រឹងដែរឥឡូវនឹងគិតមិនទេបើគាត់ដែររៀននឹង5ថ្ងៃហើយថ្ងៃណាទៅបន់គេទៅញាតិញោមថ្ងៃតែគេមុនបន់ទៅអត់ទេអត់ទួលទេណាមកមុនបន់អត់ទេអត់ទួលទេទួលមិនបើជាប់ថ្ងៃរៀនណាគិតមិនទេចាំតិចទៀតសុំគិតណាណាមុនគេមុនទៅល្ងាចហើយចាំសត្វរៀនអញ្ចឹងទៅសល់ថ្ងៃសៅរ៍អាទិត្យហ្នឹងគាត់បានទំនេរមានតែបន់ទៀតចឹងក៏ទៅតាមដែរចឹងទៅបានថាស្អែកទៅនេះមួយថ្ងៃសុំច្បាប់បដ ாய் តា